ទម្ងន់54គីឡូក្រាមបទពិសោធន៍ប្រកួតចំនួន87ដងឈ្នះ67ដងចាញ់18ដងស្មើ2ដងនិងធ្លាប់បដូរដៃគូឲ្យសម្លាប់ក៏ដូចជាបោះបង់ចោលការប្រកួតចំនួន19ដងមកពីក្លឹបរហ័តស្វាយបាក់បង្ហាត់ដោយលោកបិទសំខាន់មានស្រុកកំណើតនៅសង្កាត់ស្វាយបាក់ខណ្ឌសីកែវរាជធានីភ្នំពេញលោកស្រីនិងកញ្ញាសូមសម្លេងចាស់ដៃខ្លាំងៗជូនដល់កីឡាករបង្គោលក្រហមខាឡានីខៀវមកខៀវធុំសួរលោកថៃអ៊ូបាទប្រកាសឲ្យលោកថៃអ៊ូនាំកីឡាករថៃមកលេងបានឡើយហើយវាជាគុណយក 100% សំខាន់គឺទឹកចិត្តគាត់ទេអាទឹកចិត្តនេះពេញទំហឹងទៀតអាខាងឡាននេះក៏ខ្លាំងដូចគ្នាអញ្ចឹងក៏ត្រូវព្រោះនេះបានបច្ចេកទេសបន្តទៅបន្តៀបអន្តរជាតិកម្ពុជាគូទី1ទី1រាំគាត់ក៏ប្រឡេកហើយណាស់គួរតែជាទី1មកThank you.
េyeah!
ឺ